បាទ រូបភាពយឺតយឺតកន្លែងនេះ ឈៀនហុងព្យាយាមទាត់ចន្ទល់ក្រោម បាទ ទាត់កន្លែងនេះចូលផ្លូវខាងក្នុង បាទ កន្លែងនេះធ្វើបានល្អ ប៉ុន្តែឡាហ្វាន់អត់ដួលទេ។ បាទ នេះជាចង្វាក់ដែលឈៀនហុងទាត់ជើងក្រោមរបស់ឡាហ្វាន់ កន្លែងនេះមកជើងទៀតជាប់ប៉ាំងចុងកាយបន្តិច ហើយក៏កន្លែងនេះបោះកែង បាទ ឡាហ្វាន់ចេញបានដល់មុន។ បាទ នេះមកជើងស្របពេលដែលឈៀនហុងចង់ចេញដៃមក បាទ មិនឈឺទេ បាទ ការចេញបែបនេះឈឺទស្សនិកជន តែកីឡាករគេហាត់កន្លែងនេះ បាទ ចេញដល់មែន ប៉ុន្តែដល់ហ្នឹងគឺអស់កម្លាំងទៅហើយ បាទ សប្តាហ៍នេះគ្រានគុណខ្មែរបេហ្វៃសម្រាប់គូមិត្តភាពអន្តរជាតិ។ បាទ មួយជើងកន្លែងនេះពេញកដៀតក្អមល្អណាស់ បាទ ឈៀនហុង បាទ ឃើញថាព្យាយាមជាច្រើនលើកច្រើនសារហើយសម្រាប់ការបញ្ចេញស្នៀតទាត់កាត់តទឹងពីឡាហ្វាន់ បាទ ខណៈដែលឈៀនហុងឆាកចូលវាយកណ្ដាប់ដៃ បាទ ដូច្នេះឃើញថាការប្រកួតបានដល់5ទឹកដែរ ប៉ុន្តែមិនចប់ទឹកទី5ទេ ដោយបាទឡាហ្វាន់ព្យាយាមទាត់ក្រៀតក្អមធុងទឹករបស់ឈៀនហុង អ្នកដែលផ្ដួលឲ្យដៃគូបោះបង់ការប្រកួតនៅត្រឹមទឹកទី5នេះ បានទៅលើបង្គោលខៀវឡាហ្វា